ហើយតែអាតេលេងអាបាល់ឡងផាសបាទមកជើងដាក់កោះទៀតអមកឲ្យរូហ្គរីកាត់ចូលទះឆ្វេងតោះឥឡូវទស្សនាការប្រកួតបាល់កាយចេញពីក្រុមភ្ញៀវបាទអាត្លេទីកូម៉ាឌ្រីតឯកសន្តានបាទសលីក្រហមស្របពេលដែលក្រុមចាប់ផ្ទះអ្នកមានបនឯកសន្តានបាទពោទឹកបិចអូហូយបាទការប្រកួតវគ្គ8ក្រុមចុងក្រោយបាទជើងទី1នៅក្នុងពានរង្វាន់ UEFA Champions League បាទរីករាយទស្សនាទាំងអស់គ្នាបងប្អូនបាទអាចថាជារាត្រីដ៏បុកពោះមួយហើយបាទពិសេសប្រិយមិត្តរបស់ក្រុមអ្នកមានបនលោកហាស៊ីហ្លីកបាទគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់បាទឥឡូវជាប់ជើងខ្សែការពារបាសេឡូណាបាទបោះឡើងមកខាងលើទប់មួយរ៉ាស្វតបាទរ៉ាស្វតទើបតែសុទ្ធបានមកគ្រាប់បាទទល់ជាមួយ AT កាលពីប្រហែលថ្ងៃមុនបាទខ្លីៗបាទជួយលេះគុនដេបាទគុនដេជាវិបញ្ហារបួសឥឡូវវិលត្រឡប់មកវិញហើយដានីអូម៉ូបាទអូម៉ូបញ្ជូនជាបន្តឲ្យពេទ្រីបាទពេទ្រីកាប់ពីចៃក្រុមចែកបន្តទៀតទៅដល់ស្លាប់ខាងឆ្វេងម៉ាកូរ៉ាស្វតរ៉ាស្វតទាញរ៉ាស្វតរ៉ាស្វតអូហូយបាទ on target លើកដំបូងពីម៉ាកូរ៉ាស្វតបាទសុំចំក៏ដោយល្អតែលបឿនបាល់ហាក់បីដូចជាមិនលឿនមិនបាទស្រួយប្រហែលទេបាទមិនពិបាកនៅក្នុងការជួយសង្គ្រោះទេសម្រាប់អ្នកចាំទីកុំឲ្យចាញ់ជាមុនតោះបងប្អូនចាំជួយ share បន្តផងបាទអស់ឥឡូវខ្លីៗមុខទីបាទពីអាត្លេទីកូម៉ាឌ្រីតលីណាមិនបាទបញ្ជូនត្រល់ស្លាប់ខាងស្ដាំមូលីណាបាទមូលីណាបោះឡើងទៅខាងលើជាបន្តទៀតអស៊ីម៉ាណេអាយយបាទបញ្ជូនត្រល់នេះផ្លោះទៀតឡាមីនយ៉ាម៉ាល់ឲ្យរ៉ាស្វតរ៉ាស្វតអូយជួយបាទពីអ្នកចាំទីអន target ពីរជើងបាទភ្លាមៗតែម្ដងពីម៉ាកូរ៉ាស្វតបាទតែយ៉ាងណានៅតែមិនអាចបំពងសំណាញ់ទីបាទអ្នកចាំទីបាទចនម៉ាសូបានគូនេះវាយបាសេមកគ្រាប់អត់មានគិតអីច្រើនបងប្អូនបេខេប្រាប់ប៉ុណ្ណឹងច្រើនណាអេឥឡូវគិតមើលគីឡូធ្វើអាត្លេទីកូម៉ាឌ្រីតបាសេលេងក្នុងដីតដល់មកគ្រាប់មកគ្រាប់បូកអីវាយតែមកគ្រាប់មកអាយ៉ាអស់ឥឡូវមកបាត់ហើយមកបាត់ហើយត្រង់នេះកាប់មួយហើយក៏សុតឆ្វេងអូយអត់ស្គាល់ហនកាស៊ីហនកាស៊ីវ៉ាវកាស៊ីបងប្អូនដែរបាទមើលអោរ៉ៃក៏ទាញបាទទាញដល់ហើយឥឡូវបាសេឡូណាយកបាល់បានមកវិញពេទ្រីពេទ្រីអូបញ្ជូនមកដល់ស្លាប់ស្រាប់ដាច់ហើយឡាមីនបញ្ជូនមកដល់រ៉ាហ្វូឆ្កែបាត់អញថាមែនមែនបាល់កន្លះ1-0អើយអហ្វសាយឡាមីនយ៉ាម៉ាល់អូអហ្វសាយមែនអហ្វសាយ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 បាទហួសខ្សែបាត់ហ្នឹងបាទស៊ីមុខ MC និង admin មេ B មានអ្នកមើលច្រើនអូមើលមិនកើតបាទមើលមិនកើតមើលមិនកើតបាទ admin ហើយនឹងបាទ MC មុខដល់កហ្នឹងមុខដបេះនវិលគូបាស៊ីបញ្ជូនមកដល់ស្លាប់ខាងស្ដាំឡាមីនយ៉ាម៉ាល់ឡាមីនឡាមីនទៅទៀតហើយហ្វាំងមួយល្អមែនទែនឡាមីនយ៉ាម៉ាល់កាប់មួយទៀតឡាមីនឡាមីនហ្វាំងមួយទៀតឡាមីនឡាមីនជ្រែកទៅត្រង់នេះលេងផុតហើយបាទលើនេះលេងផុតហើយជាប់ជើងបាទរូហ្គរីរូហ្គរីបាទដាច់ឡើងទៅខាងលើប្រាំងបុកបន្តិចអាយ៉ាបញ្ជូនមកកណ្ដាលជាប់ជើងជូលៀនអាវរ៉េសអាវរ៉េសអាវរ៉េសមកហើយបាទអាវរ៉េសអាវរ៉េសអាវរ៉េសឲ្យតណាត្រីជូលៀនអាវរ៉េសបោះមកត្រង់នេះអាយយឱកាសបាទបុកដួលភីងលញ៉ាកណ្ដាលអាយ៉ាចាំមកចេះអាវិន័យបាត់ហើយអាឲ្យកាលឿងអាកាលឿងណាចេះតមកឲ្យកាតក្រហមអីក៏យ៉ាងម៉េចនេះបាទកន្លែងនេះបាទការបុកពីបាទប៉ាវគូបាស៊ីបាទទៅលើគូលៀណូបាស៊ីម៉ាណេណែអូបើនិយាយទៅខាងអាតេគាត់ចង់ឲ្យបាល់នេះគឺឲ្យកាតក្រហមបាទចង់ឲ្យកាតក្រហមតិចតែលោកអញ្ញាកណ្ដាលឲ្យកាតលឿងអាយយបាទឆៃវាអសង្ស័យហ่าបាទទីកាតក្រហមទៅឥឡូវចាំមើលស៊ីសងសិនបាទនៅឡាលីហ្គា3 4ថ្ងៃមុនគឺអាតេអ្នកកាតក្រហមអាយ៉ាឥឡូវចាំមើលបាទគាត់កវីដៃអូយបាទសង្ស័យសង្ស័យទីក្រហមទៅហ៎អូអីហ៎អាក្រហមបណ្ដោយចប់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 សពគ្រប់កាតក្រហមបាត់ហើយបាទកាតក្រហមផាវគូបាស៊ីអូយបាទមានរឿងត្រូវនិយាយគ្នាបាត់ហើយបាទមានរឿងត្រូវនិយាយគ្នាហើយបាទមកដល់មួយកាតក្រហមបណ្ដោយបាទមានអីទៀតតោះឥឡូវអាហ្វ្រិកត្រង់នេះចូលវ៉ាវជូលៀនអាវរ៉េអូ my god វ៉ាវបាទ what a free kick ជូលៀនអាវរ៉េអស់ទោះហើយបាទមួយគ្រាប់នេះ the best goal អូយបាទមិនសរសើរមិនបានបងប្អូនបាទជូលៀនអាវរ៉េអូយបាទអស់តោះនេះមកមើលរូបភាពឡើងវិញបាទកន្លែងនេះអ្នកចាំទីលូតយ៉ាងម៉េចបងប្អូនហើយបាទសឹងតែបុករបាទីខាងលើទៅហើយនឹងណែមើលកោងអូយបាទចនកាសៀបាទលូតលូតដែរតែលូតមិនដល់ទេបាទលូតមិនដល់ទេបាទទិនរុញមកកណ្ដាលល្អមែនទេចៅខាន់ស្លូ បានសឡូបន្តត្រង់ឡាមីនយ៉ាម៉ាល់ឡាមីនឈូកោមកកន្លែងនេះរ៉ាស្វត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 អូយរ៉ាស្វតអើយជឿមកចំយាយបាទធ្វើអីអត់ចេញមែនគេទៅរ៉ាស្វតម៉ែអើយមើលឲ្យពីឡាមីនយ៉ាម៉ាល់អស់អាលីងសុទ្ធយកក៏បានរ៉ាស្វតអើយទៅទាញមកអញ្ចឹងអូយខ្លាចដៃហើយតានីអូម៉ូក៏អត់មានបាល់សុទ្ធបាទយកនេះអូម៉ូក៏លេងមិនកើតដែរបាទលេងអត់សូវល្អទេតានីអូម៉ូរសាររូបក្បាលបានណាបាទឥឡូវនេះដឹងមិនអាយ៉ាឥឡូវមកវិញហើយអាយយទៅហើយបាទរ៉ាស្វតរ៉ាស្វតរ៉ាស្វតឡងមកអត់ផុតទៀតអើយឲ្យរ៉ាស្វតមែនទេបងប្អូនយូរជូលីនអាវរ៉េហើយតែអាទេលេងអាបាល់ឡងផាសបាទមកជើងដាក់កោះទៀតមកមករូហ្គីកាត់ចូលផ្ទះឆ្វេងចូល2-0ចាប់ចាប់ថាមែនមែនបាទនិយាយតរួចពីមាត់នេះមានស្អីលោកហើយអស់អាលីងរូហ្គីបាទកាត់មកសឡុតផ្ទះឆ្វេងប៉ាំងផ្លឹបអើយតោះបានហើយបាទបាយបាយហើយបាទបាយបាយហើយបាទត្រឹមវគ្គ8ក្រុមហ្នឹងហើយអ្នកមិនប៉ុនតើរួចទេបាទនិយាយទៅបាសេដូចគេនិយាយអញ្ចឹងនៅបើសិនជាចង់ឈ្នះគេនិយាយថាកីឡាករបាសេបើសិនតែត្រឹមប៉ុណ្ណឹងគឺមិនអាចឈ្នះ Champions League បានទេពីពិសេសរឿងបញ្ហាប្រព័ន្ធការពារតែឥឡូវមិនត្រឹមតែការពារទេបើប្រយុទ្ធខាងលើនៅពេលអត់រ៉ាហ្វីញ៉ាមួយគឺវាពិបាកយកតែមែនតើមកអញ្ចឹងមានន័យថាបាសេត្រូវតែបរឹងបន្ថែមទៀតបាទតំបន់ប្រយុទ្ធក៏ត្រូវបរឹងការពារក៏បរឹងថែមដែរបើនិយាយទៅសម្បូរដល់បំរើមកក៏មានលូប៉េបាទលូប៉េទាញទៅហើយបាទលូប៉េកាត់ទៅឲ្យបាទឡាមីនយ៉ាម៉ាល់ឡាមីនយ៉ាម៉ាល់ឡាមីនទីផុតមួយឡាមីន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 អូយអូយបាទឡាមីនយ៉ាម៉ាល់ម៉ែកូនអើយបាទទាញផុតមកត្រាងនេះ1 2 3 4 4 5 5 6អូយអូកន្លែងសុទ្ធអត់បានដល់កយបាទដូចបិសាចចឹងបងប្អូនអើយមើលអើបាទប៉ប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 អាសំខាន់វាសុទ្ធបញ្ចូលវាបានតែល្អមើលទេវាអត់ល្អស៊ីបាទលោកអញ្ញាកដាសម្រាប់ក្រុមកញ្ចាបញ្ចប់ការប្រកួតផ្លូវការតែម្ដងបងប្អូនហើយបាទលទ្ធផលគឺដូចបានឃើញទាំងអស់គ្នាអញ្ចឹងគឺក្រុមភ្ញៀវបាទយកឈ្នះទៅលើបាសេឡូណាជើងទី1នេះ2-0បាទគ្រាប់បាល់ទី1គឺការ free kick ដ៏ល្អខ្ចោះបាទពី Julian Alvarez ហើយគ្រាប់បាល់ទី2បាទសុំចូលទីដោយ Alexander Zlot អញ្ចឹងពីរគ្រាប់បាទបាសេត្រូវធ្វើយ៉ាងម៉េចបាទជើងទី2ចាំមើលបាទ3 Atletico Madrid ផង